Ta ta mouse them. Miss Grand Myanmar បោះឆ្នោតលំអិតពីការបោះបងតំណែងលំដាប់រងទី2នៅក្នុងកម្មវិធី Miss Grand International 2024បាននិយាយអំពី Miss Grand Myanmar កញ្ញាធឿសវីនបានបញ្ជាក់បេសកកម្មរបស់ខ្លួននៅលើឆាកអន្តរជាតិ Miss Grand International កាលពីថ្ងៃទី25ខែតុលាឆ្នាំ2024កន្លងទៅដោយបវរកញ្ញារូបនេះទទួលបានតំណែង Runner-up នៃកម្ម ពិធីគណៈដែលបវរកញ្ញាក្រុងមកកតថ្មីប្រចាំឆ្នាំ2024គឺបានទៅលើបវរកញ្ញាមកពីប្រទេសឥណ្ឌានិងតំណែងលេខ1រ៉ាន់នៅអាប់បានទៅលើបវរកញ្ញាមកពីប្រទេសហ្វីលីពីនបន្ទាប់ពីកម្មវិធីបានប្រកាសម្ចាស់មកកតថ្មីនេះនៅលើបណ្ដាញសង្គមកំពុងតែផ្ទុះការចៃរំលឹកខ្លាំងនៅរឿងរ៉ាវដ៏រសើបនិងក្ដៅគគុកមួយដែលក្រោយពេលផ្ទេមកតរួយក៏បានឃើញអ្នកក្រឹបក្រឹប កាវិធីមីស្ក្រែនមីយ៉ាន់ម៉ាបានដោះមកកត់ពីលើកបាលរបស់វកញ្ញារបស់ខ្លួននៅចំពោះមុខមហាជនជាច្រើនព្រមទាំងឲ្យក្រមការងារលេខ3បវរកញ្ញារបស់ខ្លួនចាក់ចេញពីឆាក់នោះភ្លាមៗក្រឡេកទៅមើលបណ្ដាអ្នកកំត្រទៅលើបណ្ដាញសង្គមរបស់មីស្ក្រែនមីយ៉ាន់ម៉ាគឺនាងធឿស៊ូយិនដែលជាក្មេងស្រីវ័យ18ឆ្នាំពោពេញទៅដោយសមត្ថភាពលេចធ្លោខ្លាំងនិងមានការរំពឹងខ្ពស់ពី អ្នកគាំទ្រទូតទាំងប្រទេសថានឹងខ្លាយជាម្ចាស់មកកុត Miss Grand International 2024នេះប៉ុន្តែបែរជាមិនមានឱកាសទៅវិញដែលធ្វើឲ្យមហាជនមានការខកចិត្តចំពោះការពិធី Miss Grand International ជាខ្លាំងជាមួយគ្នានោះដែរនៅលើបណ្ដាញសង្គមរបស់បវរកញ្ញាមីយ៉ាន់ម៉ាកញ្ញាធាស៊ូយិនក្រោយពីมันបានទទួលនៅភាពជោគជ័យនៅលើឆាក Miss Grand International 2024ដោយការរំភើបទុក របស់អ្នកគមត្រគណៈដែលចាប់ការវិធីភ្លាមភ្លាមនាងក៏បានបង្ខំសាមួយបង្ហាញពីការសំតោចំពោះអ្នកគមត្ររបស់ខ្លួនថាអាំសូសូរីកៃដែលមានន័យថាខ្ញុំសំតោអ្នកទាំងអស់គ្នាក្រោយពីចាប់ការប្រកួតមួយថ្ងៃនឹងបានវល់ត្រឡប់ទៅកាន់ប្រទេសវិញ Miss Grand មីយ៉ាន់ម៉ារូបនេះក៏បាន live video នៅលើ page Facebook របស់ខ្លួននិយាយជុំវិញរឿងរ៉ាវដែលបានកើតឡើងពីការប្រកួត Miss Grand International ដែលរូប ក៏បានបញ្ជាក់ច្បាស់ច្បាស់ថានាងបានសម្រេចចិត្តបោះបង់តំណែងលំដាប់រងទី2នៃកម្មវិធី Miss Grand International 2024ក្រោយចាប់ការប្រកួតជាមួយគ្នានោះបវរកញ្ញាមីយ៉ាន់ម៉ារូបនេះក៏បានរៀបរាប់ពីមូលហេតុច្បាស់ច្បាស់ឲ្យដឹងថាចម្ពោះការបោះបង់តំណែងលំដាប់រងទី2នៃកម្មវិធី Miss Grand International 2024នេះក៏ប្រុសតែនាងមិនទទួលបាននៅអវ័យដែលស័កស នឹងទទួលដែលនាងចង់សម្ដៅទៅលើពានរង្វាន់ The National Costume និងពានរង្វាន់ Country of Power of the Year ហើយទាំងអស់នោះគឺមិនមែនដោយសារតែมันបានក្រងមកកត់នោះទេព្រោះនាងมันមានបញ្ហាជាមួយបងបងបវកញ្ញាក្រងមកកត់ឡើយគឺនាងស្រឡាញ់បវកញ្ញាប្រទេសឥណ្ឌានិងហ្វីលីពីណាដែលពួកគេសតតែជាបងប្អូនល្អរបស់នាងគឺនាងពុំមានបញ្ហាអវ័យជាមួយ kê nổi lại